จนหน้าบานสักษาในรวงทออาเปรียงจนสรีปัญญาจังพลุกนืออัธนัยชมวงทาประไปได้สักขาបន្តអង្យល់ច្បាំងនៅព្រះធររមែងត្រេកអរក្នុងចិន្តាតែធ្វើចង្រិយាឈ្មោះអង្គសាស្តាគ្មានរួញរីចឹងយើងព្រឹកនេះយើងសិក្សាប៉ុណ្ណឹងហើយវាសិលម៉ោង2យើងចូលវិញម៉ោង2យើងបន្តប៉ុន្តែសូមប្រគេនជំរាបជូននៅក្នុងការប្រតិបត្តិរបស់យើងនៅក្នុងការប្រតិបត្តិយើងឃើញថាពីមួយថ្ងៃទៅមួយថ្ងៃយើងមានការរីកចម្រើនទៅមុខជានិច្ចហើយយោគាវិចរខ្លះហៅថាមិនរីកចម្រើននេះគឺគាំងហ្នឹងគឺគាំងដោយសារគាំងនៅខ្យល់មិនចេះធ្វើចិត្តមិនចេះដោះខ្យល់អញ្ចឹងជាទូទៅនៅក្នុងការចម្រើនខ្យល់អនាបានៅពេលណាដែលខ្យល់គណៈខ្លះដែលវាស្ងប់វារលត់គណៈខ្លះវាកើតមកសារថ្មីគណៈខ្លះទៀតពេលណាដែលវាស្ងប់ទៅវាមិនកើតមកទៀតគណៈខ្លះទៀតស្ងប់ទៅវាកើតមកស្រួលគណៈខ្លះទៀតនៅពេលដែលវារលត់ទៅវាកើតមកវិញវេទនាទៀតគណៈខ្លះទៀតនៅពេលដែលវារលត់អាខ្យល់ក្រោតគ្រៀតទៅសិបមានអាខ្យល់បុកពីលើធ្លេងមកក្រោមធ្វើឲ្យវេទនាសាថ្មីជួនកាលបុកពីក្រោមឡើងទៅលើជួនកាលស្ងប់រលត់ទៅលើទៅមានអាខ្យល់បុកពីលើធ្លេងមកក្រោមវិញទៀតអញ្ចឹងសិតទៅជួបហើយយើងសិតទៅជួបប្រភេទខ្យល់ទាំងអស់នោះអញ្ចឹងទោះបីថាខ្យល់វាមានសភាពយ៉ាងណាក៏ដោយតែចងចាំថាយើងត្រូវតែចម្រើនវារហូតចម្រើនរហូតតរតែខ្យល់ហ្នឹងវាស្ងប់ទៅវិញវារលត់ទៅវិញរលត់ហើយវាកើតមកទៀតតាមចម្រើនទៀតចម្រើនវារហូតដល់វារលត់ទៀតចុះចម្រើនវាដដែលធ្វើអីបើវាអង្គុយវាមិនបានអីវានៅតែដដែលអញ្ចឹងនោះថាអាដដែលហ្នឹងអង្គុយទៅដើម្បីធ្វើចិត្តយើងឲ្យវាកាន់តែរឹងមាំហើយដដែលហ្នឹងចម្រើនដើម្បីរងាប់នៅវេទនានៅពេលណាដែលយើងចម្រើនសារចុះសារឡើងទៅខ្យល់ហ្នឹងវាកាន់តែកើតហើយរលត់ហើយកើតវាកាន់តែតិចទៅម៉ត់ទៅល្អិតទៅផើយទៅជួនកាលទៅក៏វារលត់អស់ទៅ
លែងមានការចុកចាប់តឹងណែនមានតែបាមកជាសេចក្តីរីករាយចិត្តកើតឡើងសតុនព្រោះតែសេចក្តីស្ងប់កាយបៃតេនៅពេលណាដែលយើងចម្រើននៅខ្យល់ដង្ហើមចេញចូលនោះកើតហើយរលត់ហើយកើតជាតែចម្រើនសាចុះសាឡើងសាចុះសាឡើងវារមែងចម្រើននៅបៃតេនេះបៃតេហ្នឹងគឺការឆ្អែតកាយឆ្អែតចិត្តអណ្ដែតកាយឡើងស្រាលកាយឡើងត្រជាក់សំណុកស្រួលត្រជាក់ដូចលោកយាយលោកតានិយាយពីការធម៌មិញហ្នឹងអញ្ចឹងត្រជាក់ដូចអង្គុយនៅក្នុងពាងឬក៏នៅក្នុងអាងអញ្ចឹងណាហាក់ដូចជាខ្លួនឯងនៅក្នុងទឹកអញ្ចឹងបៃតិវាអណ្ដែតឡើងវាផ្សាយឡើងវាប៉ោងឡើងណាហើយជុំកាលទៀតអង្គុយទៅហាក់ដូចជាអណ្ដែតខ្លួនឡើងណាហត់ហើយឡើងហើយជុំកាលទៅតែបៃតិវាចម្រើនឡើងជុំកាលដាក់វិធរចុះហើយដើរទៅក៏ដូចផោយផោយផើតផើតដើរមិនចង់ជាប់ដីដើរដូចខុយខុយឯមិនមែនអញ្ចឹងណាលោកយាយខ្លះណាអាហ្នឹងគេហៅថាបៃតិដែលវាកើតឡើងបៃតិកើតឡើងហើយម្យ៉ាងទៀតអ្នកខ្លះដើរទាញទាញអាហ្នឹងមិនបៃតិកើតទេអាហ្នឹងខ្យល់ទាញណាតិចច្រឡំបៃតិដែរចុះអាហ្នឹងខ្យល់ទាញបើយើងមិនទាន់ស្ងប់ខ្យល់វានៅទាញណាតិចច្រឡំបៃតិដែរចុះហើយលើកាហើយផើតផើតរកតែទាញទាញនេះសតបៃតិដែរនេះយកច្រឡំគ្នាមែនទេអានេះជាប់ចោលចោលមិនទាន់ស្ងប់ទេអាហ្នឹងត្រូវដឹងខ្លួនវាខុសគ្នាអ្នកដែលខ្យល់មិនទាន់រលត់វានៅធ្ងន់កាយនិយាយមែនទេនៅធ្ងន់កាយហ្មងប៉ុន្តែដល់តែពេលខ្យល់រលត់ទៅដូចស្រាលកាយហ្មងដើរក៏ស្រាលអង្គុយក៏ស្រាលមែនទេលោកយាយកើតធម៌មិនចឹងអត់ទេណ៎អញ្ចឹងស្រាលហ្មងហើយបើថាខ្យល់នឹងវាមិនទាន់ស្ងប់មិនទាន់រលត់ទៅធ្ងន់កាយហ្នឹងធ្ងន់គុយក៏ធ្ងន់ដើរដូចធ្ងន់ប៉ុន្តែដល់ខ្យល់ស្ងប់ទៅដើរដូចស្រាលអង្គុយដូចស្រាលអត់ធ្ងន់ដូចមុននេះមានជួបចឹងហ៎អាហ្នឹងគេហៅថាខ្យល់ដែលវារំងាប់បៃតិវាកំពុងតែចម្រើនឡើងហើយតែអញ្ចឹងទៅយើងជាតតាមអាតិចតិចនឹងសាចុះសាឡើងល្អិតអត់នឹងជាតចម្រើនយូរយូរទៀតទៅអាបៃតិនឹងវាជាតច្រើនទៅច្រើនទៅផ្សាយទៅរហូតដល់វាតជាក់ពេញទាំងដៃទាំងជើងខ្លះតជាក់ក្បាលស្រឹបអក្សរជិញទៅតជាក់ស្រឹបជាងទៅក្បាលមកកណាត់ទៅជុំកានអ្នកខ្លះតជាក់តដៃជាងទៅខ្លះតជាក់តមួយចកេះចុះក្រមកជាងទៅមកកណាត់លើអត់អញ្ចឹងយើងតាមមកខ្យល់តិចចុះតិចឡើងតាមចុះតាមឡើងរហូតវាសាយសពសាច់យើងទាំងអស់អាហ្នឹងហើយវាជួយព្យាបាលរោគក្នុងកាយផងយើងផងវាញ៉ាំងនៅវេទនាឲ្យស្ងប់ចុះផងវាញ៉ាំងនៅសេចក្តីសុខឲ្យកើតឡើងផងនេះអាហ្នឹងអញ្ចឹងមិនឲ្យចម្រើនសាចុះសាឡើងសាចុះសាឡើងដូចយើងហាត់ប្រាណអញ្ចឹងល្អទេណាហើយសម្បាច់ទៅជួលគេម៉ាស់សាយទេណាម៉ាស់សាតែខ្យល់ហ្នឹងមិនអស់ផងទេយើងតែនៅភ្នំពេញវិញល្ងាចចាស់ចាស់ដូចនិយាយហ្នឹងគេទៅរំសួនច្បារទៅជួលធំបាក់រំតែហាត់ប្រាណឲ្យយឺតសាយហើយយើងមិនបាច់យឺតសាយឯងអង្គុយហ្នឹងយឺតអស់ហើយតែសាយហ្នឹងហ៎ណាវាទាញសពទាញគ្រប់ហ៎ហាត់ប្រាណពេញបន្ទុកហើយបើថាមិនសពទៀតណោះ
ហាត់ប្រាណនោះចក្រមជុំវិញ3ជុំ5ជុំ10ជុំសាលានោះបែកញើសនោះខ្ញុំតបាច់ទៅស្អីទេអង្គុយទៅធေါ်នឹងយកអស់ទេលោកយាយសុខភាពល្អអង្គុយបែកញើសផងអីផងស្រួលខ្លួនធေါ်នៅតែក្នុងកាយបើយើងនោះលោកយាយស្រួលមិនទៅរកនៅអីណាអញ្ចឹងចេះតែតាមទៅហើយចំណែកលោកយាយដែលចេះតែនៅជាប់ខ្យល់នឹងវាគ្មានអីទេមកវិចិត្រនឹងវាចេះតែនៅជាប់ដាក់ជាប់ដាក់ជាប់នឹងសួរថាខ្យល់ជាប់ហើយក៏ចិត្តជាប់ឥឡូវនោះមកអាត្មាសួរមកខ្យល់ជាប់ឬក៏ចិត្តជាប់មិនខ្យល់ជាប់ទេណាចិត្តវាជាប់មែនទេណែយកច្រឡំខ្យល់យើងច្រើននិយាយខ្យល់ជាប់ខ្យល់ជាប់មិនមែនខ្យល់ជាប់ទេចិត្តវាជាប់បើចិត្តវាមិនជាប់វាស្ងប់ហើយប៉ុន្តែចិត្តនឹងវាចេះតែជាប់វាព្រមលះស្អប់វេទនាបើនៅស្រឡាញ់នៅព្រមព្រមលះវាអាចទៅទៅឬខ្លួនវាសោះព្រមប្រឡែងវាទៅចេះតែតោងវាចេះតែឈឺណាស់ណែនណាស់តឹងណាស់យោណាស់រែករួមចុកឈឺអាវាកើតខ្លួនវារលត់ទៅខ្លួនវាសោះអាយើងចិត្តអង្គុយទៅតោងវាឲ្យទៅនៅហើយចេះថាជាប់ខ្យល់ចេះជាប់ជាឈឺជាប់ជើងមិនមែនជើងវាជាប់ទេចិត្តនឹងវាជាប់ខ្យល់នឹងវាជាប់ណាដាក់តាន់ហ្នឹងយាយណាព្យាយាមកុំជាប់វាកវាត់វាចោលកវាត់ដល់វិធីណាកុំខ្វល់កុំរវល់ដោះចិត្តចេញវាចុកយ៉ាងម៉េចក៏ចង់លោកព្យាយាមកុំគិតវាឲ្យតែព្យាយាមកុំគិតថាដាច់ខាតវាទៅជាស្អីក៏ទៅទៅអត់យល់ទេវាកើតតែអស់មកចំហួលវាទៅហើយយើងសំខាន់គឺចិត្តมันជាប់គឺវាទៅហើយប៉ុន្តែចិត្តជាប់នៅតែនឹងអត់ទៅរួចទេសំខាន់ឲ្យតែដោះចិត្តចេញឈប់គិតវាបានវាទៅដែរស្រឹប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 វិញនិយាយគិតមើលឈឺជើងលោកនិយាយខំប្រឹងតាមដងចោលកុំរវល់រឿងឈឺជើងនោះមើលដល់វាឈឺអស់មកទំហំវាស្រឹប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 ខ្សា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 អលីអស់មែនទេនិយាយតែជាមើលកើតមិនឃើញចឹងទេអានសត្វធေါ်ពុតអាចជាប់ភាពត្រជាក់ហ្នឹងក៏ខុសដែរណាអាហ្នឹងខុសផ្សេងមួយទៀតមកឲ្យគិតទេត្រជាក់វាជាសភាវៈវិកលធម្មតាផងវាអញ្ចឹងបើយើងកុំគិតព្រោះតែឡាយតែសបាយអត់ត្រជាក់ហ្នឹងចិត្តហ្នឹងវាចេញពីខ្យល់ហ่ะយូរយូរយូរអាត្រជាក់ហ្នឹងបាត់វិញយូរយូរវេទនាទៀតហ្នឹងអញ្ចឹងព្រោះអាត្រជាក់ហ្នឹងវាមកពីចិត្តយើងតាមខ្យល់សាចុះសាឡើងវាស្ងប់ទៅចឹងអាត្រជាក់ហ្នឹងជាសាយសាយទៅហើយដល់យើងមកសบายរីករាយជាមួយវាដំបងវាត្រជាក់យូរយូរវាបាត់ទៅកើតវេទនាអាចិត្តហ្នឹងវាដោះចេញពីខ្យល់លែងស្ងប់ហើយអញ្ចឹងវាវេទនាវាស្ងប់មកបែកអាហ្នឹងយើងរលត់ហើយប៉ុន្តែមកជួបអារឿងសក់នេះឲ្យវាសក់តាមតណ្ហាទៅចិត្តយើងនៅតែតោងខ្យល់ហ្នឹងរហូតទៅវាជាតែសាយសក់ទៅសក់ទៅត្រជាក់ទៅត្រជាក់ទៅហើយណាមិនថាយើងវាផ្ដាច់មិនដឹងសោះទេគឺយើងតាមតែខ្ចប់ប៉ុន្តែភាពត្រជាក់ហ្នឹងគឺយើងនៅតែទទួលដឹងប៉ុន្តែគាត់ណាកុំឲ្យយកចិត្តទៅតោងវានេះគាត់ណាប៉ុណ្្នឹងឯងកុំឲ្យយកចិត្តទៅគិតវាណាបានទេនិយាយហ្នឹងហើយហ្នឹងកន្លែងហ្នឹងត្រូវដឹងត្រូវចាប់សុំយោបល់អាត្មាយ៉ាងម៉េចបើមហោមិនវាឃើញចេះតែនិយាយទៅមកអីអញ្ចឹងបើមហោមិនក៏ដឹងតែមានអន្ទូអីវាមិនដាច់យើងមិនដឹងវាកោតមកទៅពិចិត្រទៅណោះ
អញ្ចឹងបើវាមិនទាន់អាចឈឹងផងវាណាបន្តិចហ្នឹងឯថ្មិចឲ្យវាឈឹងដល់ខំអង្គុយទៀតអីអាលើកមុនហ្នឹងវាស្រួលដោយសារយើងចិត្តយើងវាស្ងប់ស្រួលដែរហើយឥឡូវហ្នឹងចិត្តហ្នឹងមើលចិត្តខ្លួនយើងមកវាស្ងប់ស្រួលដូចមុនទេអត់តែឥឡូវចិត្តវាដើរលេងច្រើនពេកខ្ជិលចូលផ្ទះវិញអីអត់ដឹងដើរទៅឯណាគួយមើលចិត្តខ្លួនយើងមកវានៅតាមខ្យល់តែអត់ឬក៏វាគិតស្អីខ្លះវាជាប់ស្អីខ្លះអាខ្យល់នៅជាប់កាំងចង់ដង្ហើមនោះលោកយាយដឹងអីហ៎អ្នកពាកច្រើនច្រើនតែអ្នកជាប់ជំពាក់ច្រើនហ្នឹងច្រើនតែជាប់ច្រើនអ្នកខឹងច្រើនអង្គុយច្រើនថប់ថប់ហ្នឹងសម្បូរអ្នកជាប់ចិត្តច្រើនអ្នកខឹងច្រើនណាអ្នកសម្បូរការខឹងច្រើននិងជាប់ជំពាក់ច្រើនអង្គុយភាកច្រើនគឺថប់ចង់ដង្ហើមបេះដូងលោកយាយបេះដូងអាទឹកចិត្តហ្នឹងដល់ពេលហ្នឹងអាខ្យល់ជាមួយនឹងអាចិត្តហ្នឹងវាកើតឡើងព្រមគ្នាថាអាទឹកចិត្តវាបង្ខំវាជាប់វាផងអាទឹកចិត្តដែលវាមានការថ្នាំងថ្នាក់ផងលហើយគឺកើតអាការថប់ទាំងហើយលោកយាយមើលអ្នកខឹងច្រើនឯងខឹងយកមែនទែនចង់ស្ទះខ្យល់ឯងណាមែនទេអាហ្នឹងចឹងលោកយាយអញ្ចឹងសម្រួលវាឲ្យស្មើកុំឲ្យចិត្តនឹងវាជាប់ចង់ការធម៌មិនមែនខំដកខំបង្ខំវាទេឲ្យវាស្មើឡើងស្មើចុះធម្មតាហើយយើងជាតតាមវាទៅហើយអានេះជាប់ចង់ដង្ហើមនឹងមកពីចិត្តផងយើងប្រមូលវាទៅភ្ញុកហ្នឹងអញ្ចឹងកុំគិតកុំខ្វល់វាត្រូវពធូរប្រឡែងខ្យល់ហ្នឹងទៅហើយតាមវាឲ្យស្មើឡើងស្មើចុះទៅវាលែងអីហ្នឹងយូរយូរទៅវារសាយរបូតទៅអញ្ចឹងយើងព្រឹកនេះប៉ុណ្ណឹងចុះហើយថ្ងៃចូលវិញហើយសង្ឃឹមថាតតាំងមកសៀលទៀតណាយប់ទៀតហើយស្អែកយើងបញ្ចប់ស្អែកយើងបញ្ចប់សៀលម៉ោង4ណាសៀលម៉ោង4រៀបចំខ្លួនប្រានដើម្បីសូត្រមន្តល្ងាចហើយប្រងដាក់ថ្ងៃ27ថ្ងៃ28ឯហ្នឹងហ៎ចាំដាក់28មកដល់ណាអើចាំឆ្លង28ឯចាំដាក់ហើយចប់អស់មកចាំដាក់ឲ្យរួចត្មងទៅវាផុតត្មងទៅកុំដាក់មុនអញ្ចឹងតាន់ដល់ត្រើយផងហ្នឹងហើយអញ្ចឹងយើងត្រូវយល់រឿងថ្ងៃណាថ្ងៃ28ហ្នឹងយើងបើកិច្ចយើងឆ្លងថ្ងៃឆ្លងនេះឆ្លងអសៀលណាសៀលហ្នឹងយើងឆានត្រង់ហើយយើងដាឆ្លងប៉ិនតែរឿងយើងត្រូវដាក់មកល្ងាចហើយណាល្ងាចថ្ងៃ28ហ្នឹងដាក់តើផងអត់ដាក់អត់មានរឿងអីទេមើល1 2 3នោះមួយទេតណានោះ4 5នេះនៅ6អង្គហើយយើងហ៎6 7 7ហើយនោះឯង7ព្រះអង្គនោះឯងអ្នកដំណឹងផ្ទះនោះឯងយើងថ្ងៃ28ហើយយាយក៏ចឹងដែរជំរាបជូនថាម្ដងថ្ងៃហើយយើងបន្តសិលយើងនៅអញ្ចឹងធម្មតារហូតក៏នៅទៅអត់អីទេណាអត់តោះខុសអីទេ
ហើយមានពេលមានឱកាសក្នុងភាសា3ខែហ្នឹងបើថាឥឡូវវាមិនតាន់គ្រប់ទេ3ខែហ្នឹងបន្ថែមទៀតទៅណាព្រោះយើងរៀនទៅបានកម្មដ្ឋានមួយទៅលោកយាយណាណាអាត្មាគាត់ថាយើងគួរតែចេះគ្រប់កម្មដ្ឋានទាំងអស់ល្អហើយចឹងហើយបានប្រាប់លោកឲ្យអ្នកបួនអ្នកបួនហ្នឹងមុនឃ្លាតឆ្ងាយពីគ្រូពាជ្ញាហ្នឹងឲ្យនៅរកយ៉ាងតិចណាស់ក៏5ឆ្នាំដែរបានតែឲ្យរកកន្លែងរៀនផ្សេងទៀតដូរគ្រូតែមិនមួយខែដូរគ្រូមួយមួយខែដូរគ្រូមួយរៀនអីចេះអានឹងអញ្ចឹងមកគ្រូវិជ្ជាក៏លោកផ្ដាំដែរលោកយាយណាបើឲ្យកាលណាត្រូវក្នុងនៅក្នុងសំណាក់គ្រូអាចារ្យយ៉ាងហោចណាស់ក៏5ឆ្នាំដែរគ្រូវិជ្ជាបានផ្ដាំយើងគ្រប់គ្នាហើយហើយយើងជំរាបជូនថាយើងចប់វគ្គនេះវាគ្រាន់តែថាជាវគ្គដែលយើងកំណត់10ថ្ងៃព្រោះការសិក្សារបស់យើងនៅតែប្រចាំថ្ងៃដដែលវាគ្រាន់តែថារៀងអាយលជាងយើងវគ្គពិសេសបន្តិចឯណាអីមានគ្នាថាអត់មានទុកចោលណាមានសម្មើអត់តន់ទៀងឯងអាយយាយមកជួយកឹកគ្នាមកទៅណាស្រួលបន្តិចប្រាទៅចូលផ្សារឋានតាវតឹងអត់ជាហោះផងទៅចូលផ្សារឯណាសាមណេរហ្នឹងត្រៀមផ្ដៅទុកអីនោះមិនបានលពិលលពោចច្រើនចូលផ្សារហើយខំរៀនសូត្រណាបងបងនៅក្មេងក្មេងតាន់ក្មេងរៀនសូត្របានច្រើនមកធំតិចតិចចេះច្រើនកុំគិតលេងគិតខំរៀនណាយើងអត់មានអីក្រៅតែព្រឹងចំណេះដឹងនឹងទេជួយចិត្តយងយើងហើយគិតតែលេងសើចអត់ខំទៀនសូត្រអត់កើតទេឥឡូវមិនទាន់ហ៊ានថាចាំមើលចប់វគ្គឡើងទៅបើចោលកន្លែងយូរដែរចាំមើលឡើងទៅកន្លែងវិញសិនតែទៅមានកិច្ចអីផ្សេងផ្សេងទៀតត្រូវធ្វើព្រោះមានការងារច្រើនបើសិនជាមកគង់ភាសានេះហ្នឹងក៏ប្រហែលជាក្នុងភាសានោះដូចតែក្រៅភាសាដែរលើកសត្តហៈរហូតនោះឯងព្រោះការងារវារវល់នៅលើហ្នឹងច្រើនណាក្នុងកាលទៅនៅភ្នំពេញហ្នឹងកិច្ចការហ្នឹងច្រើនហើយកិច្ចការផ្សាយវធរហ្នឹងក៏វារវល់មានញឹកច្រើនឥឡូវគង់បង្កើតរឿង website ហ្នឹងដើម្បីឲ្យវាទៅជាសាធារណៈវគ្គយើង10ថ្ងៃហ្នឹងក៏មានបង្ខំនៅក្នុងអ៊ីនធឺណិតដែរណាអានឹងវាមើលក្នុងសកលលោកត្មងអញ្ចឹងវាត្រូវការចំណាយពេលពោះចប់នឹងហើយត្រូវការងារធ្វើច្រើនទៀតឯណាមួយត្រូវគិតរៀបចំសមាគមសម្រាប់ត្រួតត្រងផ្សាយពធទៀតណាសមាគមត្រួតត្រងផ្សាយពធសម្រាប់យើងរាល់ថ្ងៃសៅរ៍អាទិត្យហ្នឹងពួកយើងសប្ងាយយើងខ្វះថវិកាបន្តិចរឿងផ្សាយពធហ្នឹងណាអញ្ចឹងហ្នឹងយើងគូណាយើងនិយាយលោកយាយនៅគូយើងដាក់ខែគ្នាទៅកូនចៅមួយខែប៉ណ្ណេះប៉ណ្ណេះទៅគេណាចូលរួមផ្សាយពធយើងណាយើងរៀបចំជាសហគមន៍ចូលរួមទៅអញ្ចឹងយើងព្រឹកនេះយើងប៉ុណ្ណឹងចុះហើយចាំរសៀលយើងបន្តហើយរសៀលយើងថ្ងៃនេះយើងឆាន់ភេទជ្ជៈហើយយើងមកជុំគ្នាឬក៏ចេញពីធေါ်ណាចេញជុំគ្នាថតនៅមុខនោះ
4 5ពុះទៅហើយតិចបន្តិចនោះទៅថតកន្លែងព្រះអង្គមួយចលិននោះទៅអង្គុយកន្លែងហ្នឹងដូចជារៀងស័កសមល្អណាថតទៅវាស្រឡះមានដើមពោផងមានព្រះអង្គផងទៅស្អាតមានតាយាយឲ្យលោកស្អាតណាយាយណាមើលទៅវាល្អអញ្ចឹងយើងសៀលថ្ងៃហ្នឹងព្រោះថ្ងៃស្អែកយើងរវល់ច្រើនណាអញ្ចឹងយើងរៀបចំកិច្ចអីដែលត្រូវថតទៅអីឲ្យថតទៅអិសកម្មភាពផនយើងចង្ក្រមអីថតអស់ហើយណានៅតែរឿងយើងថតនៅនោះអញ្ចឹងយើងខំប្រឹងប្រតិបត្តិទាំងអស់គ្នាឥឡូវដល់ម៉ោង5អញ្ចឹងយើងផ្សាយមេត្តាទាំងអស់គ្នាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសូមឲ្យជាសੰបានសេចក្តីទុំទៅដែលដល់ហើយនៅភ័យសូមឲ្យជាសੰបានភ័យទៅដែលដល់ហើយនៅសੰបានសេចក្តីសោងទៅអងសូមជូនមគ្គផលចំពោះទៅដល់មេត្តាបៃតាគុណគ្រូបជាញាតិកាប្រាំពីរសន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលកានកាន់ដល់ទហានផនតុងសុផលនៃចិនដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនូវផលនៃចូលជាផលសម្រាញ់សម្រាញ់ចូលជាផលសម្រាញ់សាធុសាធុព្រះករណាព្រះធម៌ភ្លឺថ្លាក្រៃបានស្ដាំបានយល់រងធေါ်ថ្លៃយកមកកែឆ្នៃថៃជីវិតព្រះធម៌ពីរំព្រោះប្រាំច្បាស់ព្រះធម៌ភ្លឺនឹងឆ្នាំងងឹតកំចាន់អាវិជាមីរួមរិតអមរុងជីវិតពិនត្រឹមត្រូវ